Ya mamá está en Doro, no creo que todo el mundo. Ba group anya jadi suruh sembah tu ngai dam. Betul. Ba group jadi suruh sembah tu ngai dam.ba group សម្ដេចទ្រង់ឲ្យដំលោកលោកស្រីនាងណាតែងតែងយកការ live បងព្រឹកបងនៅ online បាទនៅ online នៅ online បាទនៅ online 24ម៉ោងដល់ពេលនេះនៅវេលាម៉ោង 12:52 នាទីត្រូវថ្ងៃទីបាទគ្រប់អញ្ញាជិះសួរសម្ដេចទ្រង់ឯកឧត្តមលោកលោកស្រីអ្នកកញ្ញាតែងតែជំការ live បងភាពញូអនឡាញបានញូអនឡាញ24ម៉ោងគណៈពេលនេះសម្បត្តិអន្តរជាតិកំពុងតែមានវត្តមាននៅបណ្ដោយផ្លូវសាធារណៈស៊ីបាទកាត់ទឹកស្លាខណ្ឌសានសុខរីទីកំពុងបាទមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងឡាននៅប៉ះជាមួយនឹងកង់3ទីគ្រឿងអតិថិជនបាទដល់នៅវេលាម៉ោង12ទៅថ្ងៃទី5ខែ9ឆ្នាំ2024បាទនេះផ្លាក់លេខទី1ទៅទៅបាទខ្ញុំពេញ 1FS 6768អត់ទៅទៀតបាទហើយមួយទៀត34កាត់ទុកទី3ឬ4កង់3បាទកណ្ដាល1អាយ1 AK 3493អត់ទៅទៀតបាទ
ុកគ្នាមកទៅជួនបាទបុកទុកគ្នាហើយជាមួយឡាមេទៀតទៅជួនបាទបាទជាមួយឡានមួយទៀតឡានដល់ផ្លាក់លេខខ្ញុំពេញទី BW6802 បាទបាទជួយលើកសារអរគុណទៅជុំទីមត្រីបាទតែងតែខ្ញុំកាលាយបងភាពញូអនឡាញបាទញូអនឡាញមកពីម៉ោងមកទៅជុំទូរទស្សន៍ហើយមែនតើបុកទុកវា2 3បាទបាទក្រុមអាញាជំនឿសួរបាទសម្ដេចទុងឯកឧត្តមលោកលោកស្រីនេះកញ្ញាតែងតែយំតាឡាយរបស់អង្គភាពបាទហើយយូអនឡាញបាទយូអនឡាញ24ម៉ោងក្រៅពេលនេះខ្ញុំបាទអង្គភាពកំពុងតែមានវត្តមាននៅបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទបណ្ដោយសហព័ន្ធរុស្ស៊ីសង្កាត់ទឹកខ្លាខណ្ឌ30រាជធានីភ្នំពេញទូសុគន្ធបាទហើយមកឡានបើហៅមិនទៅបាទបុកកង់3ជួនគ្នាបាទ2ជួនគ្នាឡងទៅបុកនឹងទូចែកផ្លូវឡើងបាទសហមន្ត្រីទៅជួបទីមន្ត្រីតែងតែងខ្ញុំកាលឡាយរបស់អង្គភាពបាទញូអនឡាញបាទញូអនឡាញ20ម៉ោងទៅជួបបាទចូលឡាយទៅអរគុណទៅជួបទីមន្ត្រីបាទតែងតែងខ្ញុំកាលឡាយរបស់អង្គភាពញូអនឡាញនិងញូអនឡាញ24ម៉ោងបាទបាទទៅជួបទៅទីមន្ត្រីតែងតែងខ្ញុំកាលឡាយរបស់អង្គភាពបាទញូអនឡាញនិងញូអនឡាញ24ម៉ោងបាទនេះទៅទុំចែកផ្លូវឡង2 3កណាត់ដល់បែកតិចបាទគាត់បើកបាទនេះរាខូចខាត់ទាំងស្រុងនេះបាទក្រុមអាញាបាទជំរាបសួរបាទសម្ដេចត្រង់ឲ្យនាំលោកលោកស្រីនៅនឹងកញ្ញាតាំងតាំងខ្ញុំកាឡាយបងអភិបាលញូអនឡាញបាទញូអនឡាញ20ម៉ោងទៅជិតនេះត្រង់ផ្លូវ
បាទក្រុមអញ្ញាជិរិសួរបាទសម្តេចព្រះឯកឧត្តមលោកស្រីនៃកញ្ញាតែងតែងយំការឡាយបងភាពបាទញូអនឡាញនៅញូឡាញ20ម៉ោងខ្ញុំបាទអាសភាកំពុងតាមមានវត្តមានបាទនៅបណ្ដោយផ្លូវដាក់ពន្ធរស៊ីបាទជនឥឡូវកំពុងតែនៅមានវិគលថ្នាក់ចរាចរណ៍បាទរវាងឡានស្រីដំណើបាទបើកបោយ៉ាងលឿនឡានបុកបុកអីទៅម៉ូតូតង់3ចំនួន2គ្រឿងបាទទៅជននេះបាទបុកនឹងទីគ្រឿងបណ្ដាឲ្យឡងមកបុកនឹងជាមួយនឹងទ្រុងចែកផ្លូវបណ្ដាឲ្យខូចខាតបាទរកទីកម្លាំងសង្កេតដែលគោដៅផលិតជាតិអកលជាសម្បងនៅផ្លូវបាទក្រុមអញ្ញាធិសួរបាទចានរឿងនេះដោយឡានសេរីទំនើបគាត់មានការជាតិស្វឹងយឡុំឡុំណាមកមកចូលចិត្តណាអាធិនទូទូហ្នឹងហើយលេងអត់ចូលសមាគមហ្នឹងវិញទៅចូលចិត្តអាលេងធីមចូលចិត្តអានេះនិយាយធីមអានេះនេះខ្ញុំឡាយទៅតាប់ចូលចិត្តអាលេងស៊ីមធីមអីធីមអីចេញត្រុកត្រុំនឹងទីកោទីចូលអីអត់តោះណៃមានបញ្ហានៅតែវេទនីណាមុនទៅចូលសមាគមមកឆ្នាំមើល5000រៀលនេះបាទចូលសមាគមណាបាទក្រុមអញ្ញាធិរិសួរបាទសម្តេចតុងឯកឧត្តមលោកលោកស្រីនាងកញ្ញាតែងតែញុំការឡាយបងអភិបញូអនឡាញបាទញូឡាញ24ម៉ោងចារពេលនេះសម្បត្តិអានសភាពកំពុងតែមានវត្តមាននៅបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីសកាត់ទឹកថ្លាខណ្ឌពោធិ៍សែនជ័យខណ្ឌសាយសុករាជធានីភ្នំពេញអតីតជនបាទនៅវេលាម៉ោង12ជាងហើយបាទឡានសេរីទំនើបគាត់មានជាតិស្វឹងហើយគាត់បើកកិច្ចពីកន្លែងបារាសបរិទ្ធជាតិកុលបានមកបុកកង់3 2គ្រឿងហើយរេទៅបុកនឹងអាទ្រុងចែកផ្លូវចំនួន2 3កណាត់បណ្ដោយបាក់ខ្ទេញបាទទៅជិតទីមត្រីតែងតែខ្ញុំកាឡាយនៅណាវិញបងបាទនៅបណ្ដោយផ្លូវហាក់ពងរស្មីទល់មុខទឹកថ្លាបាទកន្លែងផ្សារទឹកថ្លាកន្លែងលក់អាវទាហានទៅជិនបាទបាទអញ្ញាបាទជិះសួរបាទនេះចំនួន2គ្រឿងបណ្ដាយតិចបាទបណ្ដាយតិចបាទជន់ទួនទួនគ្នាបាទបាទជួយលើកសែងអស់គ្នាទៅជន់ទីមិត្តរៃតែងតែញោមតាឡាយបងអភិបញោមអនឡាញបានញោមឡាយមួយម៉ោងបាទសុខអូនអូនម្ចាស់កង់អីបងណាមួយណាអូនបងលឿនអូនទីបដាយផ្លូវឬក៏ឡានមកបុកឬយ៉ាងម៉េចបាទបាទទៅជន់ទៅទីមត្រីរិសាគាត់
អឺកងបីគាត់ជិះបដោយហើយឡានគាត់បឹកខិចពីខាងសមត្ថកិច្ចបាទបណ្ដាលឲ្យបុកកងបីទួនគ្នាបាទហូចទាំងស្រុងមកអតិជនបាទឡានបុកមកអាលឿងជ្រុលទៅបុកអាសឡើងខិចបាទយើងមកមើលភាពនៃកង3រងចាក់ប្រខាតបាទកង3បាទអញ្ញាតិទៅបាទណាច់ប្រងឲ្យឡងលោកស្រីនេះនឹងកញ្ញាបាទរូបនឹងទៅបងប្អូនដែរកំពុងទទួលសម្ងាត់នោះមកនេះបងចង់ពណ៌សគេសបានទេសំបីអូនឯងមកពីណាមកអត់អត់បាទៅលើមកទៅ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 បាទរបាយការណ៍បាទរិទ្ធចកបាទតិចទៅបងប្រុសម្ចាស់កងបីកូនលឿនគាត់ទៅទៀតកសរកខាងនោះមកទៀតទៅបលានវាយិបលិសយកណាបានហើយដល់សារកុំមានជាតិស្វងច្រែមកបុកបងបីវូនអីមកឯងគ្នាឡើងម្នាក់ណាឡើងទៅបោះទឹកខ្លាវាគាត់ទៅដល់ស្រ័យក៏មិនទេគាត់មានទៅគេមកទៅអរខាងគាត់ទៅក៏ពីឡានគាត់ឡានគាត់ទៅរកមកតយីទៅអស់ចូលទៅឲ្យគាត់មកយកឲ្យទៅទៀតទៅបាទព្រោះលមុខគាត់មកអានេះការទៅយកទៅអស់យុទ្ធខាងហើយដល់ស្រ័យទេអានេះ3ទួតឡានឡានហើយបាទឡានទឹកថាទេមានគេយកមកវិញឡានទៅបងគីទីក្រៃរបស់គីអូបងទៅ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 មានបងប្រាកដដែរខាងសមត្ថកិច្ចគាត់ដេញអញ្ចឹងបើថាឡានហ្នឹងគឺបានរត់គេចពីចំណុចទូដៅជាកលសមត្ថកិច្ចទេហើយគាត់ដេញមកមកបុកក្នុងបីពីរគ្រឿងហើយគាត់វេទៅបុកជាមួយទៅបានខោចៃជ្រុំផ្លូវហ្នឹងទៅស្គាល់ម្ចាស់ឡានទេម៉ៃសគុណម៉ៃសគុណបងបានឃើញទេហើយឥឡូវទៅណាបាត់ហើយបងនឹងនំទៅខាងហ្នឹងអូប្លេវាយខ្ញុំយកទៅបាត់ហើយណាបាទម៉ៃសគុណទៅជន់បាទម្លេះមានវាយមានដាក់ខ្នោះទៅឯងខ្ញុំអត់បានចៅអរងនៅណាពីនេះធ្វើចាប់បីនេះបាទងាប់ចូលបានវាយពលិងឡើងវាយទៅវាយពលិងវិញទៀតវាយពលិងវិញទៀតវាយពលិងអូវាយពលិងហ៎បាទបាទលោកម៉ៃសគុណមានប្រមាណអ្នកក្នុងរជនបងតាមរះឯងទេពាក់សុខអសេពោក៏អូអពុជនអពុបាទបាទលោកម៉ៃសគុណបាទគាត់តារាចម្រៀងហ៎បាទរាជរៀងមកបាទហើយគាត់បើករៀងសំវឹងមែនតើជនបាទគិតពីសមត្ថកិច្ចបាទគាត់គិតពីសមត្ថកិច្ចនៅកន្លែងខាងផលិតសេកុលម
បាទបៃតងបាទបាទបងបៃតងទៅពេលមកដល់ឃើញប៉ូលីសតាមពីនឹងមកអតិជនបាទប៉ូលីសតាមបាទប៉ូលីសតាមមកអតិជនតាមតាមតាមមកហើយរត់មកបំបុកកង់3អតិជននេះតិចទៅហើយមកយកតែមានតែទៅវាមិនថៃទីតែមានចូលណោហើយព្រោះរឿងច្រើនណាស់បាទគ្រប់អញ្ញាតបាទជម្រាបសួរសម្ដេចត្រង់ឲ្យនាំលោកស្រីមកកញ្ញាបាទដែលយងការឡាយបងភិបញូអនឡាញបានយូរឡាយមកធ្វើមកតែខ្ញុំបាទអានសភាពគង់តែមានវត្តមាននៅបណ្ដោយផ្លូវថាប៉ូលីសបាទនៅទីចិត្តសាទឹកថ្លាបាទមកកន្លែងគ្រូថាចោឡានលោកម៉ៃសុគុនគាត់សង្វឹងបើកមកកិច្ចសមត្ថកិច្ចដេញតាមបាទរហូតដល់មកបុកកង3ចំនួន2គ្រឿងបាទចំនួន2គ្រឿងបាទហើយវេទៅកោតទៅបុកទ្រូងផ្លូវចែកផ្លូវទៀតបាទបណ្ដាលឲ្យខូចខាតទាំងស្រុងបាទអរគុណទូចិនដែលយើងតាមដានការឡាយបងភាពញូអនឡាញមកញូអនឡាញ20ម៉ោងសម្បត្តិអានស្ពីបបាទសូមអរការគោរពលា